លោកស្រីនាងកញ្ញាខ្ញុំសូមអរគុណលោកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយប្រាក់ធីតាលោកសំរងស៊ីដឹកនាំអ្នកហែកក្បួននឹងអំពាវនាវឲ្យមានការចរចានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយសហគមន៍ជាតិនិងអន្តរជាតិធ្វើប្រតិកម្មចំពោះការចាប់សមាជិកគណៈបកសង្គ្រោះជាតិនាយករដ្ឋមន្ត្រីបញ្ជាឲ្យគ្រប់ស្ថាប័នប្រជុំផ្ទៃក្នុងលើការងារកំណែទម្រង់រយៈពេល1ឆ្នាំបេក្ខជនប្រឡងបាក់ឌុបនឹងត្រូវធ្លាក់ដោយស្វ័យប្រវត្តិបើរកឃើញថាលាក់ឧបករណ៍អេឡិចត្រូនិករីឯព័ត៌មានអន្តរជាតិយន្តហោះម៉ាឡេស៊ីមានសៀវភៅបច្ចេកទេសត្រឹមត្រូវអង្គការសហប្រជាជាតិសូមឲ្យមានការស៊ើបអង្កេតជាអន្តរជាតិនិងឯករាជ្យមនុស្ស 1400 នាក់នៅអាស៊ីត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងការភ្នាល់បាល់ខុសច្បាប់នៅពេលមកដល់ប្រលានយន្តហោះភ្នំពេញកាលពីវេលាម៉ោង 9 ព្រឹកថ្ងៃសៅរ៍ទី19 កក្កដានេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានដឹកនាំអ្នកគាំទ្ររាប់ពាន់នាក់ហើយក្បួនទៅកាន់ទីស្នាក់ការគណៈបកនៅសង្កាត់ចាក់អង្រែក្រោមលោកសំរងស៊ីបានអំពាវនាវឲ្យមានការចរចាឡើងវិញរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅថ្ងៃច័ន្ទខាងស្អែកដើម្បីរកដំណោះស្រាយនយោបាយរួមនោះគឺបញ្ចប់អំពើហិង្សាដោះលែងអ្នកជាប់ឃុំនិងកែតម្រង់ហើយរៀបចំការបោះឆ្នោតឲ្យបានឆាប់មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានស្វាគមន៍នៅឆន្ទៈចង់ចរចាឡើងវិញរបស់លោកសំរងស៊ីលីមេងហួរជួនប្រមានពិស្ដាបន្ទាប់ពីប្រកាសទាមទារឲ្យដោះលែងបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រនិងសមាជិកគណៈបកសង្គ្រោះជាតិដែលត្រូវបានចាប់ឃុំខ្លួនដោយអយុត្តិធម៌ដោះលែងទីលានប្រជាធិបតេយ្យនិងត្រូវធានាឲ្យមានសន្តិភាពប្រកបដោយយុត្តិធម៌រួចមកលោកសំរងស៊ីដែលឈរលើក្បាលឡានអត់ដំបូលនៅមុខវិមានសន្តិភាពកន្លែងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនធ្វើការគឺប្រមុខបកប្រឆាំងបានប្រកាសអំពាវនាវឲ្យគណៈបកប្រជាជនកម្ពុជាចូលរួមតុចរចាឡើងវិញជាមួយគណៈបកសង្គ្រោះជាតិនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយជាការភ្ជាប់ការចរចាដែលលោកសំរងស៊ីប្រកាសថាដើម្បីរកដំណោះស្រាយនយោបាយរួមនោះគឺចរចាទៅលើរបៀបវិរៈសំខាន់ៗរួមមានការបញ្ឈប់អំពើហិង្សាដោះលែងបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រនិងសមាជិកគណៈបកសង្គ្រោះជាតិការកែតម្រង់កោជបនិងការរៀបចំការបោះឆ្នោតឲ្យបានឆាប់ជាមួយគ្នានោះលោកសំរងស៊ីក៏បានប្រកាសអំពាវនាវដល់រដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាត្រូវតែបញ្ឈប់នីតិវិធីប្តឹងផ្តល់នៅតុលាការនិងដោះលែងអ្នកជាប់ឃុំដោយគ្មានលក្ខខណ្ឌមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកឈៀងវុនដែលជាសមាជិកក្រុមចរចាបានប្រកាសស្វាគមន៍នៅឆន្ទៈចង់ចរចារបស់មេដឹកនាំគណៈបកប្រឆាំងលោកឈៀងវុនអះអាងថាគណៈបកប្រជាជនកម្ពុជាស្វាគមន៍នៅការចង់រកដំណោះស្រាយនយោបាយតាមរយៈការចរចាប៉ុន្តែតាមលោកឈៀងវុនគណៈបកសង្គ្រោះជាតិត្រូវចរចាដោយស្មោះត្រង់ហើយឈប់គំរាមធ្វើបាតកម្មតទៅទៀតមួយវិញទៀតលោកសំរងស៊ីក៏ត្រូវនិយាយឲ្យត្រូវរើគ្នាជាមុនជាមួយលោកកឹមសុខាមុននឹងមកចរចាជាមួយគណៈបកប្រជាជនកម្ពុជាជាការកត់សម្គាល់ក្បួនដង្ហែរបស់លោកសំរងស៊ីនៅព្រឹកថ្ងៃ19កក្កដានេះមិនមានចំនួនអ្នកចូលរួមច្រើនដោយការពីពេលលោកវិលចូលស្រុកកាលពីថ្ងៃ19កក្កដាឆ្នាំមុននោះទេក្បួនដង្ហែនោះមិនមានការរារាំងទេតែលោកសំរងស៊ីបានបដូរទិសដៅដោយមិនទៅវត្តភ្នំជិតទីលានប្រជាធិបតេយ្យដោយការប្រកាសពីដើមទីឡើយគឺឆ្ពោះទៅកាន់ទីស្នាក់ការគណៈបកនៅចាក់អង្រែចាប់ពីអង្គការសមាគមនៅក្នុងប្រទេសកម្ពុជារហូតដល់អង្គការសហប្រជាជាតិក្នុងនោះក៏មានដែរសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបសុទ្ធតែចាប់អារម្មណ៍លើការចាប់បេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិចំនួន7នាក់ដាក់ឃុំបណ្ដោះអាសន្នក្រោយពីព្រឹត្តិការណ៍ហិង្សាថ្ងៃទី15កក្កដានៅក្នុងទីក្រុងភ្នំពេញជាមួយនឹងការសម្ដែងសេចក្តីសោកស្ដាយការថ្កោលទោសនិងការស្នើឲ្យមានកិច្ចចរចាខាងនយោបាយឡើងវិញស្ថាប័នទាំងនោះអំពាវនាវឲ្យមានការគោរពសិទ្ធិមនុស្សដើរតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងលើកស្ទួយយុត្តិធម៌នៅកម្ពុជាឯមៀកជូនព័ត៌មានដោយព្រួយបារម្ភចំពោះអំពើហិង្សារវាងបាតុករគណៈបកប្រឆាំងនិងភ្នាក់ងារសន្តិសុខដែលបានកើតឡើងនៅថ្ងៃទី15ខែកក្កដានោះនិងបារម្ភចំពោះការដាក់ទោសធ្ងន់លើសមាជិកជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកស្រី Ravina Shamdasani អ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានអំពាវនាវឲ្យមន្ត្រីយុតិធធម៌គោរពឲ្យបានម៉ឺងម៉ាត់តាមបទដ្ឋានសិទ្ធិមនុស្សក្នុងចំណាត់ការនានាទាក់ទងនឹងករណីនេះដោយជំរុញឲ្យអាជ្ញាធរកម្ពុជាបើកការស៊ើបអង្កេតអំពើហិង្សានោះជាបន្ទាន់ប្រកបដោយតម្លាភាពអព្យាក្រឹតភាពនិងប្រសិទ្ធភាពលោកស្រី Ravina Shamdasani ក៏បានស្នើឲ្យគ្រប់ភាគីចរចាគ្នាវិញដើម្បីបញ្ចប់ការជាប់គាំងនយោបាយអ្នកនាំពាក្យរូបនេះបន្ថែមថា
បំរាមទាំងឡាយចំពោះសេរីភាពបញ្ចេញមតិនិងសេរីភាពប្រមូលផ្ដុំគ្នាដោយសន្តិវិធីត្រូវតែដកចេញភ្លាមហើយគ្រប់គ្នាត្រូវតែអនុវត្តសិទ្ធិទាំងនេះដោយសន្តិវិធីទន្ទឹមនឹងនេះដែរគណៈប្រតិភូសហភាពអឺរ៉ុបក៏សោកស្ដាយចំពោះអំពើហិង្សានៅក្បែរទីលានប្រជាធិបតេយ្យថ្ងៃនោះហើយថ្លែងថាមេដឹកនាំកម្ពុជានានាត្រូវតែធ្វើសកម្មភាពដោយការទទួលខុសត្រូវដើម្បីជាប្រយោជន៍ដល់លទ្ធិប្រជាធិបតេយ្យរបស់កម្ពុជានិងត្រូវតែបង្ការអំពើហិង្សាបន្ថែមទៀតគណៈប្រតិភូសហភាពអឺរ៉ុបសង្កត់ធ្ងន់ថានីតិវិធីដ៏ច្បាស់លាស់ត្រូវតែអនុវត្តហើយសិទ្ធិទាំងឡាយនៃជនដែលត្រូវឃុំខ្លួនបណ្ដោះអាសន្នត្រូវតែគោរពឲ្យបានពេញលេញគណៈប្រតិភូសហភាពអឺរ៉ុបជំរុញឲ្យគ្រប់ភាគីទាំងអស់ស្ដារឡើងវិញឲ្យបានឆាប់រហ័សនៅលក្ខខណ្ឌនានាដើម្បីវិលមកចរចាគ្នាខាងនយោបាយដោយការស្ថាបនាវិញស្រដៀងគ្នានេះដែរអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកឈ្មោះ Jennifer Psaki បានលើកឡើងថាយើងថ្កោលទោសអំពើហិង្សាដែលបង្កឲ្យកងសន្តិសុខនិងបាតុកររបួសលើសពីនេះទៅទៀតអ្នកស្រី Jennifer Psaki អំពាវនាវឲ្យដោះលែងមន្ត្រីគណៈបក្សសង្គ្រោះជាតិព្រមទាំងឲ្យរដ្ឋាភិបាលកម្ពុជាដកបំរាមធ្វើបាតកម្មចេញនិងអនុញ្ញាតឲ្យប្រជាជនធ្វើបាតកម្មដោយសន្តិវិធីប្រតិកម្មខាងលើរបស់សហគមន៍អន្តរជាតិជាការធ្វើឲ្យសម្លេងរបស់សង្គមស៊ីវិលជាតិនិងអន្តរជាតិកាន់តែកងរំពងឡើងមុននេះមួយថ្ងៃបណ្ដុំអង្គការនិងសមាគមមិនមែនរដ្ឋាភិបាលជាង20អង្គភាពបានសម្ដែងនៅការសោកស្ដាយនិងថ្កោលទោសការចោទប្រកាន់ដោយមិនមានមូលដ្ឋានច្បាប់និងអំពាវនាវឲ្យបញ្ឈប់អំពើហិង្សានិងការគៀបសង្កត់តាមរយៈសេចក្តីថ្លែងការណ៍រួមមួយចុះថ្ងៃទី17ខែកក្កដាឆ្នាំ2014នៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំទៅដល់មន្ត្រីនៅក្នុងជួរគណៈរដ្ឋមន្ត្រីរបស់លោកឲ្យប្រជុំផ្ទៃក្នុងនៅគ្រប់ស្ថាប័នទាំងអស់ដើម្បីពិនិត្យទៅលើការងារកំណែទម្រង់ស៊ីជម្រៅរយៈពេល1ឆ្នាំរបស់រដ្ឋាភិបាលជាផែនការដែលលោកបានដាក់ចេញនៅក្នុងកិច្ចប្រជុំដំបូងនៃគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី25កញ្ញាឆ្នាំ2013វ៉ាសំណប់លំអិតព័ត៌មាននេះថ្ងៃទី25កញ្ញាឆ្នាំ2014គឺជាខួប1ឆ្នាំគត់នៃការបង្កើតរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី5នៅក្នុងឱកាសនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីរបស់លោកប្រជុំផ្ទៃក្នុងនៅគ្រប់ស្ថាប័នទាំងអស់ដើម្បីពិនិត្យទៅលើការងារកំណែទម្រង់ស៊ីជម្រៅរយៈពេល1ឆ្នាំមកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រដោយមានការចូលរួមពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងកិច្ចប្រជុំនេះលោកហ៊ុនសែនក៏បានក្រើនរំលឹកឡើងវិញនៅនីតិវិធីនៃផែនការកែតម្រង់ស៊ីជម្រៅតាមរយៈការឆ្លុះកញ្ចក់មុជទឹកដុសក្អែលនិងព្យាបាលផងដែរជាផែនការកំណែទម្រង់មិនធ្លាប់មានដែលលោកបានដាក់ចេញនៅក្នុងកិច្ចប្រជុំលើកដំបូងនៃគណៈរដ្ឋមន្ត្រីកាលពីឆ្នាំមុនដែលកាលនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចំណាយពេលរាប់ម៉ោងដើម្បីអានពីផែនការកំណែទម្រង់ដែលលោកបានហៅថាជាផែនការកំណែទម្រង់ស៊ីជម្រៅនៅក្នុងរដ្ឋាភិបាលអាណត្តិទី5លោកផៃស៊ីផានរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានមើលឃើញពីភាពវិជ្ជមានច្រើននៃកំណែទម្រង់របស់រដ្ឋាភិបាលក្នុងរយៈពេល1ឆ្នាំមកនេះពិសេសនៅក្នុងកំណែទម្រង់រដ្ឋបាលសាធារណៈតុលាការបញ្ហាដីធ្លីនិងការប្រមូលពន្ធជាដើមប៉ុន្តែលោកកែមលីអ្នកសិក្សាស្រាវជ្រាវសង្គមបានមើលឃើញពីការរីកចម្រើនតិចតួចនៃកំណែទម្រង់របស់រដ្ឋាភិបាលអាណត្តិទី5នេះហើយវាកាន់តែដើរថយក្រោយទៅវិញនៅពេលដែលចំនួននយោបាយអូសបន្លាយអស់រយៈពេលជិត1ឆ្នាំមកនេះមិនទាន់ត្រូវបានដោះស្រាយហើយថាផែនការកំណែទម្រង់ហាក់មានតែនៅលើក្រដាសប៉ុណ្ណោះសូមបញ្ជាក់ថាក្រៅពីការប្រជុំផ្ទៃក្នុងស្ថាប័នទាំងអស់រួចហើយគ្រប់ក្រសួងស្ថាប័នទាំងអស់នឹងផ្ញើរបាយការណ៍ទៅកាន់លោកឧបនាយករដ្ឋមន្ត្រីសុខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីពិនិត្យមុនពេលបញ្ជូនបន្តទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីវិតម្លៃនេះបើតាមការបញ្ជាក់ពីលោកផៃស៊ីផានក្រសួងអប់រំយុវជននិងកីឡាប្រកាសឲ្យដឹងនៅថ្ងៃសុក្រម្សិលមិញថាបេក្ខជនប្រឡងបាក់ឌុបនឹងត្រូវកំណត់ឲ្យធ្លាក់ជាស្វ័យប្រវត្តិប្រសិនបើរកឃើញថាមានលក្ខឧបករណ៍អេឡិចត្រូនិកដែលហាមឃាត់ចូលទៅក្នុងមណ្ឌលប្រឡងឬក៏បន្ទប់ប្រឡងវិធានការនេះត្រូវបានសមាគមដែលធ្វើការពាក់ព័ន្ធទៅនឹងវិស័យអប់រំហៅថាជាឆាកល្ខោនរចនាលំអិតព័ត៌មាននៅក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅខែសីហាខាងមុខនេះបេក្ខជនប្រឡងនឹងត្រូវធ្លាក់ស្វ័យប្រវត្តិប្រសិនបើរកឃើញថាមានលក្ខឧបករណ៍អេឡិចត្រូនិកដែលហាមឃាត់ចូលក្នុងមណ្ឌលប្រឡងឬបន្ទប់ប្រឡងនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំយុវជននិងកីឡាចុះថ្ងៃសុក្រទី18កក្កដាដើម្បីឲ្យដំណើរការប្រឡងប្រព្រឹត្តទៅតាមគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានក្រ
សួងអប់រំក៏បានអំពាវនាវផងដែរដល់បេក្ខជនប្រឡងទាំងអស់ត្រូវគោរពបទបញ្ញត្តិនៃការប្រឡងឲ្យបានល្អប្រសើរពិសេសជាងនេះបេក្ខជនប្រឡងមិនត្រូវលាក់ទុកជាប់នឹងខ្លួននៅឧបករណ៍អេឡិចត្រូនិកគ្រប់ប្រភេទចូលក្នុងមណ្ឌលប្រឡងឬបន្ទប់ប្រឡងជាដាច់ខាតលោកស្រីអុកឆាយាវីអនុប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានហៅវិធានការតឹងរឹងរបស់ក្រសួងអប់រំនេះថាជាឆាកល្ខោនបើតាមលោកស្រីអុកឆាយាវីជារៀងរាល់ឆ្នាំក្រសួងអប់រំតែងតែដាក់ចេញនូវចំណាត់ការផ្សេងៗក្នុងបំណងលុបបំបាត់ការលួចចម្លងប៉ុន្តែមិនដែលទទួលបានលទ្ធផលជាដុំកំភួនទេលោកស្រីក៏បានឆ្លៀតឱកាសនេះអំពាវនាវដល់បេក្ខជនប្រឡងទាំងអស់ឲ្យយកចិត្តទុកដាក់ក្នុងការសិក្សានិងជៀសវាងចម្លងឯកសារក្នុងពេលប្រឡងផងដែរសូមជម្រាបជូនថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែសីហាខាងមុខនេះដោយមានបេក្ខជនប្រឡងសរុបចំនួន 93,456 នាក់បេក្ខជនទាំងអស់នឹងត្រូវប្រឡងនៅមណ្ឌលប្រឡងចំនួន154មណ្ឌលចែកចេញជា 3,779 បន្ទប់នៅទូទាំងប្រទេសកម្ពុជាដោយឡែកការប្រកាសលទ្ធផលប្រឡងនឹងធ្វើឡើងនៅតាមមណ្ឌលប្រឡងនីមួយៗនៅរសៀលថ្ងៃទី29ខែសីហាសម្រាប់មណ្ឌលប្រឡងនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលចំណែកមណ្ឌលប្រឡងនៅខេត្តផ្សេងៗទៀតលទ្ធផលនឹងត្រូវប្រកាសនៅថ្ងៃទី30ខែសីហាខ្ញុំសូមផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីឧបទ្ទវហេតុធ្លាក់យន្តហោះរបស់ក្រុមហ៊ុន Malaysia Airlines សាខាក្រុមហ៊ុន Malaysia Airlines នៅអឺរ៉ុបបានផ្ដល់ព័ត៌មាននៅថ្ងៃសុក្រថាយន្តហោះ Boeing Malaysia 777ដែលធ្លាក់ឆេះនៅក្នុងប្រទេសអ៊ុយក្រែនភាគខាងកើតកាលពីថ្ងៃព្រហស្បតិ៍មានសៀវភៅកត់ត្រាបច្ចេកទេសត្រឹមត្រូវប្រទេសទាំង15នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាមទារឲ្យមានការស៊ើបអង្កេតអន្តរជាតិមានភាពល្អិតល្អន់និងឯករាជ្យចំពោះហេតុការណ៍នេះប៉ូលីសអង្គតាបូលក៏បានស្នើសុំខ្លួនជួយស៊ើបអង្កេតផងដែរទូរលេខអ្នកដំណើរបរទេសក្នុងយន្តហោះចុងក្រោយមានជនជាតិហូឡង់មានចំនួន189នាក់ម៉ាឡេស៊ី29នាក់អូស្ត្រាលី27នាក់ឥណ្ឌូនេស៊ី12នាក់អង់គ្លេស9នាក់អាល្លឺម៉ង់4នាក់បែលហ្សិក4នាក់ហ្វីលីពីន3នាក់កាណាដា1នាក់និងនូវែលសេឡង់1នាក់ការប្រមូលសាកសពមានភាពយឺតយ៉ាវដោយសារតែក្រុងដូនេតអ៊ុយក្រែនខ្វះទីតាំងត្រជាក់ដើម្បីរក្សាសាកសពខណៈដែលក្រុមផ្ដាច់ទឹកដីនិយមនិងកងទ័ពអ៊ុយក្រែននៅតែបន្តប្រយុទ្ធគ្នាទៀតនោះសូមស្ដាប់ព្រមសឿនសូលីណាយោងតាមសាខាក្រុមហ៊ុន Malaysia Airlines នៅអឺរ៉ុបយន្តហោះ Boeing Malaysia ដែលប្រហែលជារងការបាញ់មីស៊ីលធ្លាក់ឆេះនៅភាគខាងកើតអ៊ុយក្រែនកាលពីថ្ងៃព្រហស្បតិ៍មានសៀវភៅកត់ត្រាផ្នែកបច្ចេកទេសរបស់ខ្លួនត្រឹមត្រូវយន្តហោះនេះបានទទួលការពិនិត្យបច្ចេកទេសចុងក្រោយនៅថ្ងៃ11កក្កដាកន្លងទៅយន្តហោះមួយនេះមានបទពិសោធន៍ហោះហើរ17ឆ្នាំមកហើយមុននឹងបាត់ទំនាក់ទំនងជាមួយផ្នែកត្រួតពិនិត្យហោះហើរនៅអ៊ុយក្រែនរាល់ប្រព័ន្ធទំនាក់ទំនងរបស់យន្តហោះ Malaysia មានដំណើរការដូចធម្មតាគួរបញ្ជាក់ឡើងវិញថាយន្តហោះ Malaysia ជើងហោះហើរ MH17 បានដឹកមនុស្ស298នាក់ចេញពីក្រុងអាំស្ទែដាមប្រទេសហូឡង់ឆ្ពោះទៅកាន់ក្រុងកូឡាឡាំពួរតែត្រូវបានធ្លាក់មកដីពេលឆ្លងកាត់ដែនអាកាសភាគខាងកើតអ៊ុយក្រែនគ្មានមនុស្សណាម្នាក់ក្នុងយន្តហោះរស់រានមានជីវិតទេរុស្ស៊ីក្រុមផ្ដាច់ទឹកដីនិយមអ៊ុយក្រែននិងអាជ្ញាធរអ៊ុយក្រែនបានទម្លាក់កំហុសគ្នាទៅវិញទៅមកថាបង្កហេតុការណ៍នេះឡើងនៅថ្ងៃសុក្រម្សិលមិញទូរទស្សន៍ផ្លូវការរុស្ស៊ីបានសន្និដ្ឋានរហូតដល់ថ្នាក់ថាគ្រោះថ្នាក់យន្តហោះម៉ាឡេស៊ីនេះអាចជាផែនការខូបខិតរបស់អ៊ុយក្រែនដើម្បីសម្លាប់លោកពូទីនយោងតាមទូរទស្សន៍រុស្ស៊ីមីស៊ីលមិនមែនចង់សម្ដៅយន្តហោះស៊ីវិលទេតែគឺយន្តហោះប្រធានាធិបតីរុស្ស៊ីតែម្ដងព្រោះថាលោកពូទីនធ្វើដំណើរចូលមករុស្ស៊ីវិញក្រោយបានទស្សនកិច្ច6ថ្ងៃនៅអាមេរិកឡាទីនទូរទស្សន៍រុស្ស៊ីមួយទៀតថែមទាំងលើកឡើងថាពេលមានហេតុការណ៍គ្រោះថ្នាក់នេះក៏មានយន្តហោះមួយគ្រឿងទៀតដែរនៅក្បែរនោះក្នុងដែនអាកាសហើយពេលយន្តហោះទី1ធ្លាក់យន្តហោះទី2ក៏ហោះចេញទៅក្រុងញ៉េប្រូពេត្រូភាគខាងកើតអ៊ុយក្រែនបាត់ទៅកន្លងមកក្រុមផ្ដាច់ទឹកដីនិយមធ្លាប់បានលើកឡើងដែរថាយន្តហោះអ៊ុយក្រែនបានហោះទៅកំទេចយន្តហោះម៉ាឡេស៊ីនៅកម្ពស់10គីឡូម៉ែត្រពីដីនេះអង្គការសន្តិសុខនិងសហប្រតិបត្តិការអឺរ៉ុបបានពិភាក្សាជាមួយក្រុមផ្ដាច់ទឹកដីនិយមអ៊ុយក្រែនដើម្បីជួយបើកផ្លូវឲ្យអ្នកស៊ើបអង្កេតអន្តរជាតិបានចូលទៅដល់ទីកន្លែងកើតហេតុផ្ទាល់មេដឹកនាំក្រុមផ្ដាច់ទឹកដីនិយមតំបន់ដូនេតដែលមានកើតហេតុការធ្លាក់យន្តហោះនេះបានទាត់ចោលបទឈប់បាញ់តែព្រមឲ្យអ្នកស៊ើបអង្កេតបានចូលទៅទីកន្លែងកើតហេតុជីដូនចុងរបស់លោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីបរ៉ាហ្សាក់ក៏បានស្ថិតនៅក្នុងយន្តហោះដឹកអ្នកដំណើររបស់ក្រុមហ៊ុន Malaysia Airlines ដែលបានធ្លាក់ឆេះនៅក្នុងប្រទេសអ៊ុយក្រែននោះផងដែរនេះបើតាមការបញ្ជាក់ឲ្យដឹងរបស់មន្ត្រីការពារជាតិម៉ាឡេស៊ីនៅថ្ងៃស្អែកនេះលោក Hizamuddin Hussein ដែលជាបងប្អូនជីដូនមួយជាមួយនឹងលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបាននិយាយថាលោកយាយម្នាក់នោះមានឈ្មោះថា Sri Siti Emirat មានអាយុ83ឆ្នាំក៏បានស្ថិតនៅលើយន្តហោះនោះដែរ
ប្រទេសហ្វីលីពីនបានទទួលរងនូវខ្យល់ព្យុះទី2គឺខ្យល់ព្យុះម៉ាត់មូនៅថ្ងៃសៅរ៍នេះបន្ទាប់ពីខ្យល់ព្យុះសង្គ្រារ៉ាម៉ាន់សាន់បានសម្លាប់មនុស្សអស់ចំនួន77នាក់នៅក្នុងរយៈពេល5ថ្ងៃមកនេះតាមការព្យាករណ៍អាកាសធាតុបានបញ្ជាក់ថាព្យុះម៉ាត់មូនឹងមិនបោកបក់មកកាន់កោះលូស៊ូនដ៏សំខាន់របស់ប្រទេសហ្វីលីពីននោះទេក៏ប៉ុន្តែភ្នាក់ងារអាកាសធាតុបានព្រមានថាព្យុះនេះអាចនឹងបង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងនៅចុងសប្តាហ៍នេះហើយអាចនឹងមានការបាក់ដីនិងគ្រោះទឹកជំនន់ផងដែរអ្នកនាំពាក្យរបស់លោកប្រធានាធិបតីហ្វីលីពីនបេនីយ៉ូអាគីណូបាននិយាយនៅក្នុងវិទ្យុរដ្ឋាភិបាលថាខ្យល់ព្យុះម៉ាត់មូបានបក់ចូលមកក្នុងទឹកដីប្រទេសហ្វីលីពីនហើយដូច្នេះប្រជាជនទាំងអស់ត្រូវតែត្រៀមខ្លួនប្រុងប្រយ័ត្នមុននឹងមានភ្លៀងធ្លាក់ខ្លាំងសូមបញ្ជាក់ថានៅក្នុងសប្តាហ៍នេះប្រទេសហ្វីលីពីនបានរងនូវគ្រោះថ្នាក់ធម្មជាតិខ្យល់ព្យុះសង្គ្រាដែលបានបង្កឲ្យមានមនុស្សស្លាប់រហូតដល់77នាក់ហើយប្រជាជនរាប់ពាន់នាក់ត្រូវបានជន្លៀសខ្លួនទៅកាន់កន្លែងមានសុវត្ថិភាពប្រជាជននៅក្នុងប្រទេសគឺរស់នៅក្នុងភាពលំបាកដោយសារតែចរន្តអគ្គិសនីត្រូវបានកាត់ផ្តាច់នៅក្នុងតំបន់សំខាន់ៗមួយចំនួនប៉ូលីសអង្គតាបូលបានប្រកាសនៅថ្ងៃសុក្រថាបានរួមសហការជាមួយនឹងប៉ូលីសចិនក្រុងហុងកុងម៉ាកាវម៉ាឡេស៊ីសិង្ហបុរីនិងវៀតណាមចាប់បានមនុស្សចំនួន1400នាក់នៅអាស៊ីជនល្មើសទាំងនេះជាប់ពាក់ព័ន្ធទៅនឹងការភ្នាល់បាល់ខុសច្បាប់នៅក្នុងឱកាសនៃការប្រកួតបាល់ទាត់ពិភពលោកនៅប្រេស៊ីលពីខែមិថុនាដល់ថ្ងៃទី13កក្កដាកន្លងទៅប៉ូលីសអន្តរជាតិបានរឹបអូសប្រាក់ខុសច្បាប់ចំនួន$12លានអាមេរិកព្រមសឿនសូលីណាជូនព័ត៌មានជាថ្មីមនុស្ស1400នាក់ត្រូវចាប់ខ្លួនពាក់ព័ន្ធនឹងការភ្នាល់បាល់ខុសច្បាប់នេះគឺពិតជាតួលេខខ្ពស់គួរឲ្យកត់សម្គាល់ប៉ូលីសអង្គតាប៉ូលក្រោមការសហការជាមួយប៉ូលីសអាស៊ីនៅចិនហុងកុងម៉ាកាវម៉ាឡេស៊ីសិង្ហបុរីនិងវៀតណាមបានបើកប្រតិបត្តិការប្រឆាំងការភ្នាល់បាល់ខុសច្បាប់មានឈ្មោះជាភាសាអង់គ្លេសថា Soccer Gambling ប្រតិបត្តិការនេះបានដំណើរការនៅអាស៊ីចាប់ពីថ្ងៃ1មិថុនារហូតដល់ការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2014នៅប្រេស៊ីលបិទបញ្ចប់នៅថ្ងៃ13កក្កដាកន្លងទៅប៉ូលីសអង្គតាប៉ូលនិងប៉ូលីសអាស៊ីបានចាប់ខ្លួនមនុស្សជាង1000នាក់នៅតាមបនល្បែងខុសច្បាប់ច្រើនកន្លែងប៉ូលីសសង្ស័យថាបនល្បែងទាំងនេះអាចជាកន្លែងផ្ទេរលុយបានពីល្បែងភ្នាល់បាល់រហូតដល់ជិត$2200លានប៉ូលីសបានរឹបអូសកុំព្យូទ័រនិងទូរស័ព្ទដៃជាច្រើនគ្រឿងដើម្បីស្រាវជ្រាវរកបណ្ដាជនផ្សេងទៀតដែលបានខົບខិតក្នុងរឿងនេះអាចជាជនមានឥទ្ធិពលខ្ពស់នៅអាស៊ីឬក៏នៅតំបន់ផ្សេងទៀតដែរគូបញ្ជាក់ថាសកម្មភាពភ្នាល់បាល់ខុសច្បាប់នេះបានផ្ដល់ប្រយោជន៍ដល់បណ្ដាញក្រុមអក្រិតជាច្រើនជាក្រុមធ្វើការជួញដូរមនុស្សនិងលាងលុយកខ្វក់ហេតុនេះហើយទើបប៉ូលីសសម្រេចបើកប្រតិបត្តិការអន្តរជាតិប្រឆាំងការភ្នាល់បាល់ខុសច្បាប់នេះឡើងប្រតិបត្តិការប្រភេទនេះជាប្រតិបត្តិការលើកទី5ហើយជាប្រតិបត្តិការស្ថិតក្រោមអធិបតីភាពនៃផ្នែកការពារប្រឆាំងបណ្ដាញក្រុមអក្រិតជាផ្នែករបស់ក្រុមប៉ូលីសអង្គតាប៉ូលដែលមានទីតាំងនៅខេត្តលីយ៉ុងប្រទេសបារាំងប៉ូលីសបានបិទបនល្បែងប្រមាណ3400កន្លែងបនល្បែងទាំងនេះធ្លាប់ទទួលបានប្រាក់ចំណេញពីល្បែងភ្នាល់បាល់ដល់ទៅជិត$5700លានឯណោះនៅក្នុងប្រទេសប្រេស៊ីលចៅក្រមនៅក្នុងទីក្រុង Rio de Janeiro បង្គាប់ឲ្យចាប់ខ្លួនមនុស្សចំនួន23នាក់ដាក់គុកពីបទប្រើប្រាស់អំពើហិង្សាក្នុងមានការតវ៉ាប្រឆាំងការប្រកួតបាល់ទាត់ពិភពលោកហើយក្នុងនោះមនុស្សមួយចំនួនត្រូវបានចាប់ខ្លួនមុនការប្រកួតនៅវគ្គផ្ដាច់ព្រ័ត្ររបស់ក្រុមបាល់ទាត់ជម្រើសជាតិអាហ្សង់ទីននិងអាល្លឺម៉ង់ក្នុងចំណោមមនុស្សទាំង23នាក់នោះមានមនុស្ស2នាក់រងនឹងការចោទប្រកាន់ពាក់ព័ន្ធទៅនឹងការស្លាប់របស់អ្នកកាន់កាមេរ៉ាម្នាក់របស់ទូរទស្សន៍ប្រេស៊ីលផងដែរវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE ជាបន្តលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមាននីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរៀបចំជូនដោយសុនមេសានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃឯមេលើកឡើងអំពីវត្តមានរបស់លោកសំរងស៊ីទំនងជាជួយបន្ធូរបន្ថយបរិយាកាសនយោបាយនៅកម្ពុជានិងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី58បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះក្នុងសប្តាហ៍នេះតើមានព្រឹត្តិការណ៍ជាតិសំខាន់ៗអ្វីខ្លះសូមអញ្ជើញលោកនាងស្ដាប់សុនមេសាកាលពីថ្ងៃច័ន្ទទី14កក្កដាយ៉ាងហោចណាស់មានមនុស្ស4នាក់បានស្លាប់និងម្នាក់រងរបួសនៅក្នុងឧបទ្ទវហេតុធ្លាក់យន្តហោះក្នុងអំឡុងពេលហ្វឹកហាត់សូមស្ដាប់ញឹមសុផលដែលបានរាយការណ៍កាលពីថ្ងៃច័ន្ទ
ឧទ្ធម្ភាគចក្រយោធាកម្ពុជាមួយគ្រឿងផលិតនៅប្រទេសចិនបានផ្ទុះធ្លាក់នៅក្នុងទឹករណ្ដៅដីដែលគេជីកលក់នៅព្រឹកថ្ងៃច័ន្ទនេះស្ថិតនៅក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញខណៈដែលឧទ្ធម្ភាគចក្រមួយគ្រឿងនេះកំពុងធ្វើការហ្វឹកហាត់នៅក្នុងភូមិសាស្ត្រនោះនាយឧត្តមសេនីយ៍សឹងសំណាងមេបញ្ជាការកងទ័ពជើងអាកាសបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះថាមានមន្ត្រីយោធាដែលជាគ្រូនិងសិស្សចំនួន5នាក់ជិះនៅលើឧទ្ធម្ភាគចក្រមួយគ្រឿងនោះហេតុការណ៍នេះបានធ្វើឲ្យមនុស្ស4នាក់ស្លាប់និងម្នាក់រួចរស់ជីវិតហើយត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យក្នុងចំណោមអ្នករងគ្រោះទាំងនោះមាន2នាក់ជាគ្រូផ្នែកហោះហើរកងទ័ពជើងអាកាសគឺឧត្តមសេនីយ៍តូផ្កាយ2អ៊ុនប៉ុណ្ណាហានិងឧត្តមសេនីយ៍ត្រីផ្កាយ1អៀងច័ន្ទនរិទ្ធអ្នកទាំងពីរគឺជាមេបញ្ជាការរងនិងជាគ្រូបង្វឹកកងហ្វឹកហ្វឺនសាលាទ័ពអាកាសកម្ពុជាដែលធ្លាប់បានទៅសិក្សានៅអតីតសហភាពសូវៀតដោយឡែកសិក្ខាកាម2នាក់ផ្សេងទៀតដែលបានបាត់បង់ជីវិតដែរនោះធ្លាប់បានរៀនផ្នែកហោះហើរឧទ្ធម្ភាគចក្រនៅប្រទេសចិនទោះជាយ៉ាងណាក៏ដោយនាយឧត្តមសេនីយ៍សឹងសំណាងបានបញ្ជាក់ថាជាលក្ខណៈបច្ចេកទេសគេមិនអាចទាញការសន្និដ្ឋានភ្លាមជាផ្លូវការបានទេខណៈដែលក្រុមរុករកមកពីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកំពុងតែសហការស្វែងរកប្រអប់ខ្មៅរបស់យន្តហោះបញ្ហាពាក់ព័ន្ធនឹងការងារវិទ្យាសាស្ត្រយើងអាចជាចម្លើយបានព្រាមទេព្រោះយើងត្រូវស្រាវជ្រាវរកឲ្យប្រអប់ខ្មៅនៅក្នុងឧទ្ធម្ភាគចក្រនេះបច្ចុប្បន្នមានកងកម្លាំងង70ក្នុងកំពុងតែមុខទាំងឡាយធ្លាក់នោះវាជំរុញរហូតដល់20ម៉ែត្រដល់ជាងវិញគាត់តែយើងយកអានោះបានយើងអាចយកមកវិភាគអំពីទិន្នន័យថាតើដែលឧបទ្ទហេតុដែលកើតឡើងហ្នឹងកើតឡើងដោយសារអីសូមបញ្ជាក់ថាកងទ័ពអាកាសកម្ពុជាតែងជ្រើសរើសយកតំបន់ដែលជួបឧបទ្ទវហេតុដើម្បីហ្វឹកហាត់ជារៀងរាល់ថ្ងៃក៏ប៉ុន្តែទើបតែពេលនេះដែលការហ្វឹកហាត់បានជួបប្រទះនៅគ្រោះថ្នាក់ដូចនេះជាអារម្មណ៍លោកសឹងសំណាងបានសម្ដែងនឹងការសោកស្ដាយចំពោះគ្រូបង្វឹកដែលមានទេពកោសល្យនិងបទពិសោធន៍ខ្ពស់ផ្នែកហោះហើរឧទ្ធម្ភាគចក្រដែលកម្ពុជាមានធនធានមនុស្សដូចនេះតិចតួចនៅឡើយដោយឡែកក្រុមអ្នកភូមិបង្កក់និងថ្មគោលកាលពីថ្ងៃច័ន្ទកន្លងទៅដែរបានលើកគ្នាតវ៉ានៅមុខសាលារាជធានីភ្នំពេញសារជាថ្មីម្ដងទៀតដើម្បីឲ្យសាលារាជធានីពន្យាការដោះស្រាយចំនួនដីធ្លីរបស់ពួកគាត់ក្រុមអ្នកភូមិបានកាន់កូនផ្ទះនិងលើកផ្ទាំងក្រដាសដែលសរសេរថាត្រូវការផ្ទះត្រូវការដោះស្រាយជាបន្ទាន់ដោយឡែកកាលពីថ្ងៃអង្គារទី15កក្កដាបេសកកម្មរបស់លោកស្រីមូសុខហួរដើម្បីរំដោះទីលានប្រជាធិបតេយ្យត្រូវបានបញ្ចប់ដោយការចាប់ខ្លួនលោកស្រីនិងបេក្ខជនតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិចំនួន4រូបផ្សេងទៀតរួមជាមួយសកម្មជនគណៈបកមួយរូបការចាប់ខ្លួននោះត្រូវបានធ្វើឡើងបន្ទាប់ពីអំពើហិង្សាប៉ះទង្គិចគ្នារវាងកងកម្លាំងសន្តិសុខនិងក្រុមបាតុករសូមស្ដាប់លីមិញហួរកាលពីថ្ងៃទី15កក្កដាប៉ូលីសបានបាញ់គ្រាប់បែកផ្សែងដើម្បីបំបែកក្រុមបាតុកររបស់គណៈបក្សសង្គ្រោះជាតិក្នុងពេលប៉ះទង្គិចជាមួយកងសន្តិសុខខណ្ឌដូនពេញនៅព្រឹកមិញជាអំពើហិង្សាដែលលោកខួងស្រេងអភិបាលរងរាជធានីភ្នំពេញឲ្យដឹងថាមានក្រុមសន្តិសុខ37នាក់រងរបួសក្នុងនោះ22នាក់របួសធ្ងន់និង2នាក់ត្រូវសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាល់ម៉ែតលោកបន្តថាក្រុមសន្តិសុខត្រូវរបួសក្បាលដោយសារតែក្រុមបាតុករប្រើដំបងទីបជ័រហើយនៅខាងក្នុងគេដាក់សរសៃដែកនិងចាក់បេតុងបន្ទាប់ពីអំពើហិង្សាកើតឡើងនៅម៉ោងជាង9ព្រឹកក្រុមបាតុករទាមទារបើកទីលានប្រជាធិបតេយ្យដឹកនាំដោយលោកស្រីមូសុខួរនៅចំណុចស្ពាននាគបានប្រកាសរំសាយប៉ុន្តែនៅពេលលោកស្រីមូសុខួរនិងតំណាងរាស្ត្រជាប់ឆ្នោត2រូបទៀតគឺលោកកៅភិរមនិងលោកម៉ែនសុថាវរិនជិះក្នុងឡានលុយស៊ីស្លាកលេខព្រឹទ្ធសភាចេញពីស្ពាននាគក៏ត្រូវបានប៉ូលីសបង្ក្រាបបាតុកម្មចេញពីក្នុងបន្លាលួសស្ទាក់ឃាត់ហើយនាំខ្លួនតំណាងរាស្ត្រជាប់ឆ្នោតទាំង3ចូលទៅក្នុងទីលានប្រជាធិបតេយ្យ1ម៉ោងក្រោយមកប៉ូលីសបានបញ្ជូនលោកស្រីមូសុខួរនិងតំណាងរាស្ត្រជាប់ឆ្នោត2រូបទៀតទៅកាន់ស្នងការប៉ូលីសលោកខួងស្រេងបញ្ជាក់ថាការឃាត់ខ្លួនតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិទាំង3រូបនោះដោយសារតែពួកគាត់ដឹកនាំធ្វើបាតុកម្មដោយខុសច្បាប់និងជាបាតុកម្មហិង្សាមកលើកងកម្លាំងសមត្ថកិច្ចនៅរសៀលនេះព្រះរាជអាជ្ញារង2នាក់សួរនាំតំណាងរាស្ត្រជាប់ឆ្នោតទាំង3យ៉ាងណាក៏ដោយក្នុងព្រឹត្តិការណ៍ប៉ះទង្គិចកាលពីព្រឹកមិញលោកហូវ៉ាន់បានអះអាងនៅកន្លែងធ្វើបាតុកម្មថាខាងបាតុករក៏បានរងរបួសមួយចំនួនផងដែរប៉ុន្តែលោកមិនមានចំនួនជាក់លាក់នោះទេបាតុករបានប្រមូលបាននៅដំបងឈើរបស់ក្រុមសន្តិសុខ3ការុងដែលគេប្រើសម្រាប់បង្ក្រាបបាតុកម្មគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍សម្ដែងការសោកស្ដាយនៅអំពើហិង្សានៅពេលធ្វើបាតុកម្មទាមទារឲ្យបើកទីលានប្រជាធិបតេយ្យនៅព្រឹកមិញគណៈបក្សសង្គ្រោះជាតិនៅតែប្រកាន់យកនិងគោរពនៅគោលការណ៍អហិង្សាដោយសន្តិវិធី
ក្នុងសេចក្តីថ្លែងការណ៍គណៈបក្សសង្គ្រោះជាតិទាមទារឲ្យដោះលែងដោយឥតលក្ខខណ្ឌបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រទាំង3រូបនិងទាមទារឲ្យបើកទីលានប្រជាធិបតេយ្យចំណែកសមាគមសិទ្ធិមនុស្សអាត់ហុកក៏បានថ្លែងការណ៍ថ្កោលទោសការប្រើអំពើហិង្សារវាងកងកម្លាំងប្រដាប់អាវុធកងសន្តិសុខខណ្ឌដូនពេញនិងក្រុមបាតកោនៅលើស្ពាននៀកកាលពីព្រឹកមិញតាមអាត់ហុកអំពើហិង្សានៅព្រឹកមិញមានក្រុមបាតកោជាង10នាក់និងក្រុមសន្តិសុខ6នាក់រងរបួសលោកស្រីនៅនាងកញ្ញានេះជាការសង្ខេបព្រឹត្តិការណ៍ជាតិប្រចាំសប្តាហ៍ក្រោយការចាប់ខ្លួនតំណាងរាជគណៈបក្សសង្គ្រោះជាតិចំនួន5រូបនិងសកម្មជនគណៈបក1រូបតុលាការសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃពុធទី16កក្កដាក្នុងសប្តាហ៍នេះបានសម្រេចឃុំខ្លួនអ្នកទាំង6នាក់នោះហើយពីបទអំពើហិង្សាដែលមានស្ថានទម្ងន់ទោសសូមស្ដាប់សេចក្តីរាយការណ៍ដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃពុធនៅទីនេះបងប្អូនអត់ស្ដាយទេណាអត់ស្ដាយទេណាបងប្អូនចាំបានហើយចាំបានបោះលេងណាតំណាងរាជយកទៅវិញមែនអត់មែនតំណាងរាជជាប់ឆ្នោតចំនួន5រូបនិងសកម្មជន1រូបរបស់គណៈបក្សសង្គ្រោះជាតិត្រូវបានដឹកបញ្ជូនទៅកាន់ពន្ធនាគារព្រៃសរហើយក្រោយពេលតុលាការសាលាដំបងរាជធានីភ្នំពេញបានសាកសួរអស់រយៈពេលពេញមួយថ្ងៃជាការសាកសួរក្រោមបរិយាកាសស្រែកតវ៉ាពីសកម្មជនរបស់គណៈបកប្រឆាំងនិងការបិទផ្លូវរបស់កម្លាំងអាជ្ញាធរមានសមត្ថកិច្ចបទចោទប្រកាន់ដឹកនាំកុបកម្មនិងបទចោទញុះញង់ឲ្យប្រព្រឹត្តអំពើហិង្សានិងបទល្មើសរួមទាំងបទផ្ដាំគំនិតបង្កអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសគឺជាបទទាំង3ដែលព្រះរាជអាជ្ញាសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនមនុស្សទាំង6រូបរបស់គណៈបកប្រឆាំងក្នុងសំណុំរឿងអំពើហិង្សាបង្ហូរឈាមរវាងកងកម្លាំងសន្តិសុខនៃសាលារាជធានីភ្នំពេញនិងក្រុមបាតកោរបស់គណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី15កក្កដាក្បែរទីលានប្រជាធិបតេយ្យតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិទាំង5និងសកម្មជន1រូបនោះគឺទី1លោកស្រីមូសុខហួរតំណាងរាស្ត្រមណ្ឌលបាត់ដំបងទី2លោកហូវ៉ាន់តំណាងរាស្ត្រមណ្ឌលភ្នំពេញទី3លោកម៉ាន់សុថាវរិនតំណាងរាស្ត្រមណ្ឌលកំពង់ធំទី4លោកកែភិរមតំណាងរាស្ត្រមណ្ឌលក្រចេះទី5លោករៀលខេមរិនតំណាងរាស្ត្រមណ្ឌលស្វាយរៀងនិងទី6សកម្មជនគណៈបក្សសង្គ្រោះជាតិលោកអឿនរិទ្ធសូមបញ្ជាក់ថាពេញមួយថ្ងៃពុធនេះកម្លាំងសមត្ថកិច្ចរបស់រដ្ឋាភិបាលដែលមានការគាំទ្រពីរថយន្តប៉ូលីសតាំងពីព្រឹកព្រលឹមមកបានប្រើប្រាស់របាដែកព័ទ្ធបិទតុលាការសាលាដំបងរាជធានីភ្នំពេញគ្រប់ច្រកល្ហកដោយមិនអនុញ្ញាតឲ្យមានមនុស្សម្នាឆ្លងកាត់នោះទេសូម្បីតែអង្គការសិទ្ធិមនុស្សអ្នកសារព័ត៌មានរួមទាំងតំណាងរាជគណៈបក្សសង្គ្រោះជាតិក៏មិនអាចឆ្លងកាត់បានផងដែរដែលឡែកអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិជាច្រើនរយនាក់ដែលមានវត្តមានតាំងពីព្រឹកព្រលឹមដូចគ្នាបានឈរព័ទ្ធរបាដែករបស់អាជ្ញាធរនិងស្រែកតាមរយៈក្បាលមីក្រូទាមទារឲ្យដោះលែងតំណាងរាស្ត្រទាំង5រូបនិងសកម្មជន1រូបរបស់គណៈបក្សសង្គ្រោះជាតិចេញមកវិញដោយឥតលក្ខខណ្ឌអ្នកខ្លះមានកាន់បដាអ្នកខ្លះទៀតមានកាន់ទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាផងដែរនៅក្នុងចំណោមអ្នកចូលរួមទាំងនោះក៏មានដែរលោកវ៉ាន់ពៅប្រធានសមាគមឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធគណៈបក្សសង្គ្រោះជាតិសំសន្យាជាមួយបងប្អូនហើយបដិញ្ញាចិត្តថាយើងនឹងរកយុទ្ធធម៌ជូនដល់បងប្អូនយើងជាពិសេសបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតយើងទាំង5រូបនេះដែលឡែកតំណាងរាស្ត្រផ្សេងទៀតដែលរួមមានលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសុនឆៃលោកគួយប៊ុនរឿននិងលោកអេងឆៃឌៀងជាដើមក៏បានកាន់ក្បាលមីក្រូទាមទារជាមួយនឹងអ្នកគាំទ្ររបស់គណៈបក្សសង្គ្រោះជាតិឲ្យដោះលែងតំណាងរាស្ត្រដែលជាសហការីរបស់ខ្លួនផងដែរសូមបញ្ជាក់ជូនថាបញ្ហាដើមចមឲ្យមានការចាប់ប្រកាន់និងឈានដល់ការឃុំខ្លួននេះគឺបន្ទាប់ពីបាតកម្មទាមទារឲ្យមានការបើកទីលានប្រជាធិបតេយ្យឡើងវិញពីសំណាក់មន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិនៅពេលនោះហើយដែលអំពើហិង្សាបានផ្ទុះឡើងដែលបណ្ដាលឲ្យមានមនុស្សមិនតិចជាង40នាក់នោះទេបានរងរបួសធ្ងន់និងស្រាលអ្នករងរបួសទាំងនោះមានសន្តិសុខសាលារាជធានីភ្នំពេញនិងបាតកោរបស់គណៈបក្សសង្គ្រោះជាតិតើតើនឹងការឃុំខ្លួនតំណាងរាស្ត្រនិងសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិគណៈបកប្រឆាំងក៏បានប្រកាសសុំកិច្ចអន្តរាគមន៍ពីអន្តរជាតិផងដែរយើងសូមសង្ខេបព្រឹត្តិការណ៍សំខាន់ៗជាបន្តដែលឡាយការពីថ្ងៃប្រហ័សទី17កក្កដាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិចំនួន2រូបផ្សេងទៀតគឺលោកឡុងរីនិងលោកនុតរំដួលត្រូវបានតុលាការចាប់ខ្លួនសូមស្ដាប់សេចក្តីរាយការណ៍លម្អិតដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហ័សសមត្ថកិច្ចបាននាំខ្លួនលោកឡុងរីនិងលោកនុតរំដួលដែលជាតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិមកពីមណ្ឌលបន្ទាយមានជ័យនិងមណ្ឌលកំពង់ស្ពឺទៅកាន់ស្នងការរាជធានីភ្នំពេញហើយការចាប់ខ្លួនដែលធ្វើឡើងតាមដីការបស់តុលាការនេះ
គឺនៅគេហដ្ឋានរបស់លោកឡុងរីក្នុងសង្កាត់ចំចៅតែម្ដងមិនមានការបង្ហាញឯកសណ្ឋានប៉ូលីសក្នុងអំឡុងពេលនាំខ្លួននោះទេសូមបញ្ជាក់ថាក៏ត្រឹមថ្ងៃប្រហ័ននេះមានតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិចំនួន7រូបនិងសកម្មជន1រូបហើយត្រូវបានឃាត់ខ្លួនពាក់ព័ន្ធនឹងសំណុំរឿងបាតុកម្មបង្ហូរឈាមរវាងកងកម្លាំងសន្តិសុខរបស់សាលារាជធានីភ្នំពេញនិងបាតុកររបស់គណៈបក្សសង្គ្រោះជាតិអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសុវណ្ណបានចោទការចាប់ខ្លួននេះថាគឺជារឿងនយោបាយដែលមានគណៈបកប្រជាជនកម្ពុជាជាអ្នកឈរពីក្រោយហើយថាការចាប់ខ្លួននេះទៀតសោតជាវិធីបង្ខំឲ្យគណៈបក្សសង្គ្រោះជាតិចូលតុចរចាប៉ុន្តែយ៉ាងណាក៏ដោយក្នុងជំនួបជាមួយនឹងបណ្ដាអង្គទូតប្រចាំនៅកម្ពុជាកាលពីម្សិលមិញលោកព្រំសុខារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានអះអាងថាការចាប់ខ្លួននេះគឺធ្វើតាមច្បាប់តែប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាទន្ទឹមនឹងការនាំខ្លួនតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់លោកកឹមសុខាដែលជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិឯណោះវិញក៏ត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញក៏ហៅឲ្យចូលខ្លួនបំភ្លឺនៅថ្ងៃទី25កក្កដាខាងមុខផងដែរជាការកោះហៅក្នុងនាមជាអ្នកដឹកនាំគណៈបកប្រឆាំងដែលរដ្ឋាភិបាលបានចោទថាជាអ្នកទទួលខុសត្រូវលើបាតុកម្មដែលបណ្ដាលឲ្យមានមនុស្សរាប់សិបនាក់បានរងរបួសធ្ងន់និងស្រាលក្បែរទីលានប្រជាធិបតេយ្យកាលពីថ្ងៃអង្គារទី15កក្កដាអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសុវណ្ណដដែលបានហៅដីការបស់តុលាការនេះថាជាការគំរាមកំហែងធ្ងន់ធ្ងរនិងជាការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប្រឈមនឹងបញ្ហានេះលោកយឹមសុវណ្ណបានអះអាងថាគណៈបកប្រឆាំងនឹងរកមធ្យោបាយអហិង្សាដើម្បីដោះស្រាយសូមគូបញ្ជាក់ថាការកោះហៅលោកកឹមសុខានិងការចាប់ខ្លួនតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនិងសកម្មជនបន្ថែមទៀតនេះគឺធ្វើឡើងមួយថ្ងៃបន្ទាប់ពីតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិនិងសកម្មជនគណៈបកមួយរូបត្រូវបានតុលាការសម្រេចឃុំខ្លួននៅពន្ធនាគារព្រៃសរពាក់ព័ន្ធនឹងបទចោទចំនួន3ស្ដីពីការបង្កឲ្យមានបាតុកម្មហិង្សាដែលមានស្ថានទម្ងន់ទោសដែលឡែកនៅថ្ងៃប្រហ័សទី17កក្កដានេះដែរគណៈបក្សសង្គ្រោះជាតិដែលដឹកនាំដោយលោកកឹមសុខាបានបើកកិច្ចប្រជុំជាមួយនឹងមន្ត្រីតាមបណ្ដាខេត្តរបស់ខ្លួនទាំងអស់នៅទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិក្នុងសង្កាត់ចាក់អង្រែលើជាកិច្ចប្រជុំដើម្បីរិះរកឲ្យមានការដោះលែងតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ពន្ធនាគារក៏ដូចជាយុទ្ធសាស្ត្រថ្មីរបស់គណៈបកនាពេលខាងមុខផងដែរនេះបើតាមលោកយឹមសុវណ្ណកិច្ចប្រជុំដែលគណៈបក្សសង្គ្រោះជាតិបានរៀបចំឡើងនេះធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃកាលពីថ្ងៃទី16កក្កដាបានចេញបញ្ជាឲ្យអាជ្ញាធរតាមបណ្ដាខេត្តរាជធានីចាត់វិធានការដើម្បីទប់ស្កាត់សកម្មភាពញុះញង់អុចអាលបង្កឲ្យមានអំពើហិង្សាដែលជ្រកក្រោមរូបភាពនៃការប្រមូលផ្ដុំធ្វើបាតុកម្មកោតកម្មនិងការតវ៉ានានាក្រៅពីនោះសេចក្តីជូនដំណឹងដែលចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងក៏បានណែនាំឲ្យអាជ្ញាធរក្រមសមត្ថកិច្ចរបស់ខ្លួនអប់រំណែនាំប្រជាពលរដ្ឋឲ្យចូលរួមថែរក្សាសន្តិភាពនិងសន្តិសុខនៅតាមបណ្ដាមូលដ្ឋាននីមួយៗផងដែរសូមកត់សម្គាល់ថាទន្ទឹមនឹងការចាប់ខ្លួនរបស់លោកឡុងរីនិងលោកនុតរំដួលរួមទាំងនៃការកោះហៅលោកកឹមសុខានោះគណៈបក្សសង្គ្រោះជាតិក៏បានប្រកាសឲ្យតំណាងរាស្ត្រជាប់ឆ្នោតដែលកំពុងរស់នៅបរទេសទាំងអស់ឲ្យវិលចូលក្នុងប្រទេសវិញជាបន្ទាន់ចាក់ទោនឹងការវិវត្តចុងក្រោយនេះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅបរទេសអស់រយៈពេលជាង1ខែមកហើយនោះនៅមិនទាន់មានប្រតិកម្មអ្វីនោះទេដែលឡែកកាលពីថ្ងៃសុក្រទី18កក្កដាម្សិលមិញក្រោយការសួរដេញដោលពេញមួយព្រឹកតុលាការក្រុងភ្នំពេញបានសម្រេចឃុំខ្លួនតំណាងរាស្ត្រជាប់ឆ្នោតមកពីគណៈបក្សសង្គ្រោះជាតិចំនួន2រូបបន្ថែមទៀតគឺលោកឡុងរីនិងលោកនុតរំដួលការឃុំខ្លួននេះតុលាការបានចោទប្រកាន់លើបទល្មើសចំនួន3ដោយទៅតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិចំនួន5រូបផ្សេងទៀតផងដែរដោយឡែកកាលពីថ្ងៃសុក្រម្សិលមិញដដែលព្រឹត្តិការណ៍បាតុកម្មរបស់គណៈបក្សសង្គ្រោះជាតិកើតមានអំពើហិង្សាលើកម្លាំងសន្តិសុខត្រូវបានរដ្ឋសភាថ្លែងថ្កោលទោសដោយចាត់ទុកថាជាអំពើហិង្សាព្រៃផ្សៃឃោរឃៅអមនុស្សធម៌និងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរអំពើហិង្សាក្នុងបាតុកម្មនោះត្រូវបានរដ្ឋសភាដែលសពថ្ងៃមានតែសមាជិកគណៈបកប្រជាជនកម្ពុជាលើកឡើងថាបង្កឡើងដោយជនអាណាធិបតេយ្យមានការចាត់តាំងដឹកនាំដោយលោកស្រីមូសុខួរលោកហូវ៉ាន់លោកម៉ែនសុថាវរិនលោកកែមនូរុំលោករៀលខេមរិននិងបពពួកលោកឈៀងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាក៏បានព្រមាននៅក្នុងសន្និសីទសារព័ត៌មានថារដ្ឋសភានឹងអនុវត្តច្បាប់ខណៈដែលគណៈបក្សសង្គ្រោះជាតិបោះបង់ចោលអាសនៈរដ្ឋសភាអស់រយៈពេលជិត1ឆ្នាំមកហើយគិតចាប់ពីការបោះឆ្នោតកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេមន្ទីរព្យាបាលធ្មេញបច្ចឹមជាមន្ទីរព្យាបាលធ្មេញឈានមុខគេនៅកម្ពុជាដៃថែបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំរូម៉ានីឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកនិងមេកុងម៉ាឃីតជាទីភ្នាក់ងារសម្រួលក្នុងការទិញទំនិញគ្រប់ប្រភេទពីទីផ្សារអន្តរជាតិដំបូងគេបង្អស់នៅកម្ពុជា
អរគុណសូមមេសាដែលបានរៀបចំសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗនៅក្នុងសប្តាហ៍នេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃតាមគម្រោងថ្ងៃនេះលោកសំរងស៊ីបានវិលត្រឡប់មកដល់កម្ពុជាវិញនៅម៉ោង 9 ព្រឹកបន្ទាប់ពីស្នាក់នៅអឺរ៉ុបមួយរយៈធំក្នុងបរិយាកាសនយោបាយឡើងកម្ដៅខ្លាំងក្រោយការចាប់ខ្លួនបេក្ខជនសមាជិកសភាជាប់ឆ្នោតគណៈបកប្រឆាំងទាំង7រូបដាក់ពន្ធនាគារបណ្ដោះអាសន្នប្រធានគណៈបកសង្គ្រោះជាតិសង្ឃឹមថាវត្តមានរបស់លោកនឹងជួយដល់ការចាប់ផ្ដើមផ្សះផ្សាជាតិដើម្បីនាំមកនូវសន្តិភាពនិងយុត្តិធម៌ជូនប្រជាជនកម្ពុជាតាមរយៈការចរចាឡើងវិញជាមួយនឹងគណៈបកប្រជាជនកម្ពុជានិងការធានាឲ្យមានការដោះលែងសមាជិករបស់លោកប៉ុន្តែគណៈបកចាប់ឆ្នោតទាំងពីរហាក់នៅតែបន្តដាក់សម្ពាធទៅលើគ្នាទៅវិញទៅមកសូមស្ដាប់សេចក្តីរាយការណ៍របស់ឯមៀតលោកថនសារាយប្រធានអង្គការសិទ្ធិមនុស្សអាត6ព្យាករណ៍អំពីស្ថានភាពនយោបាយកម្ពុជាពេលមានវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសអាចទូក៏អាចថាបានអាចតឹងក៏អាចថាបានបាទវាអាស្រ័យទៅលើការសម្រេចចិត្តរបស់គាត់ដែរនៅពេលហ្នឹងណាប្រសិនបើគាត់ហាក់ដូចជាមានការមិនគេហៅថាអេរិយាបថមួយដែលហៅថាតឹងតែងបាទក៏មានការតឹងតែងកាន់តែខ្លាំងឡើងនឹងក៏អាចដែរពីព្រោះថាបើសិនជាលោកហើយត្រូវតែបដកម្មឲ្យគ្រប់គ្រងឲ្យមានការដោះលែងដោយកម្លាំងសម្ពាធរបស់អ្នកគ្រប់គ្រងហ្នឹងខ្ញុំគិតថាវាអាចតានតឹងថែមទៀតដែរស្ពាបការហ្នឹងប៉ុន្តែប្រសិនបើមកដោយលោកមានគេថាមិនដល់និយាយគ្នាក្នុងន័យស្ថាបនាអញ្ចឹងទៅណាអានឹងអាចជាភាពតានតឹងវាអាចចុះមកវិញដែរលោកហងពុទ្ធានាយកប្រតិបត្តិអង្គការ Nixfix ខ្ញុំយល់ថាវត្តមានរបស់លោកសំរងស៊ីគឺជាការបង្ហាញនៅឆន្ទៈមុតហើយក្នុងនោះទោះបីជាគាត់គិតថាខ្លួនគាត់ត្រូវតុលាការចោទប្រកាន់ឬមិនចោទប្រកាន់គឺក្នុងទូនាទីជាតំណាងគណៈបកមួយគាត់ត្រូវតែមកហើយវត្តមានរបស់គាត់អាចជាការកត់អារម្មណ៍ដល់សហគមន៍អន្តរជាតិដល់ប្រជាពលរដ្ឋដែលគ្រប់គ្រងដល់គណៈបករបស់គាត់នេះថាបង្ហាញថាគណៈបកសង្គ្រោះជាតិនឹងធ្វើដំណើរទៅមុខជានិច្ចកាលហើយមកនេះក៏អាចនឹងរៀបចំការប្រជុំជាមួយនឹងសហជីវិតរបស់ខ្លួនដើម្បីលើកឡើងនៅទិសដៅស្ថានភាពផ្សេងទៀតពីព្រោះយើងមើលទៅថាទោះបីជាចាប់ឬក៏ជាប់ទោសមន្ត្រីសំខាន់របស់គណៈបកសង្គ្រោះជាតិក៏ដោយប៉ុន្តែចលនារបស់ប្រជាពលរដ្ឋហើយនឹងគុំអន្តរជាតិរបស់គណៈបកនេះគឺថាមិនឈប់មិនឈរទេអញ្ចឹងរឿងនេះហាក់ដូចជាមិនទាន់ចប់នៅឡើយទេបាទតែកន្លងមកយើងមានការគួរឲ្យសោកស្ដាយដែរព្រោះថាហាក់ដូចជាដំណើរការនៃការចែកគ្នានេះហាក់ដូចជាជិតដល់ការត្រូវឲ្យគ្នាដែរហើយប៉ុន្តែដោយសារជាការគួរឲ្យសោកស្ដាយមិនដឹងស្រាប់តែមានព្រឹត្តិការណ៍អញ្ចឹងកើតឡើងហើយធ្វើឲ្យស្ពាបការវាប្រែប្រួលទៅវិញហើយធ្វើឲ្យខាងគណៈបព្វជិជនលោកហាក់ដូចជាយកបញ្ហាហិង្សាហ្នឹងទៅជារឿងអ្នករំទូទៅវិញហើយនឹងសង្កត់ឲ្យគណៈបព្វសង្គ្រោះជាតិនឹងទទួលយកនៅជាសម្ពាធទៅវិញដើម្បីយកការព្រមព្រៀងចូលមកក្នុងសភានិងដូចជាព្រមព្រៀងនៅក្នុងការបង្កើតគោលចំបល់នេះជាដើមការចាប់ការប្រើប្រាស់តុលាការដើម្បីដាក់សម្ពាធទៅលើគណៈបកខ្ញុំគិតថានេះជាសក្ខីភាពមួយថ្មីទៀតដែលនឹងជំរុញឲ្យគណៈបកទាំងពីរពិចារណាឡើងវិញដើម្បីដោះស្រាយនិងរុញទៅមុខនៅការជាប់គាំងខាងនយោបាយហើយបើសិនជាដោះស្រាយការជាប់គាំងខាងនយោបាយបានកំណែដំណោះបោះឆ្នោតនៅតែដំណើរការទៅមុខអត់មានសោះហ្មងអត់មានសោះហ្មងបើខ្ញុំទៅវាយបែកក្បាលគេដូចជាម្ចាស់រូបថតព្រឹកមិញណាខ្ញុំទៅរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអញ្ចឹងគ្មានថាចាប់ខ្លួនទេអត់មានពាក់ព័ន្ធគ្នាទេនេះជាការប្រកែករបស់លោកឈៀងវុនសមាជិកសភាគណៈបកប្រជាជនកម្ពុជាលោកបន្ថែមអានេះគឺជាបទអក្រិតអនុវត្តតាមច្បាប់ដែលព្រមប្រទាននៃប្រជាជនកម្ពុជាណាអត់មានពាក់ព័ន្ធសោះហ្មងពីរឿងចរចាហ្នឹងណាយើងខ្វល់នឹងប្រតិកម្មរបស់តំណាងរាស្ត្រដែលបន្ទាប់ច្បាប់នៅក្នុងរដ្ឋសភាប្រមាណអ្នកនេះទេព្រោះជាជំហររបស់គណៈបកប្រជាជនហើយគេធ្វើទៅតាមតបញ្ជាគណៈបកគេថាយ៉ាងម៉េចថាយ៉ាងនោះគ្មានបានទៅពិនិត្យមើលតើផលតាមជាក់ស្ដែងយ៉ាងម៉េចហេតុផលយ៉ាងនេះគឺអត់មានទាល់ទេបងនេះជាការឆ្លើយតបរបស់លោកយឹមសវណ្ណបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិលោកគូបញ្ជាក់
តាំងពី6ខែកន្លងមកជាប្រវត្តិឆ្លាប់ជាប្រវត្តិរងគ្រោះជាប្រវត្តិរងរបួសជាប់ពន្ធនាគារមិនដែលមានឃើញប្រតិកម្មអីចេញពីសភាគណៈបកប្រជាជននឹងទេគណៈបកសង្គ្រោះជាតិយើងឃើញថានេះជាដំណើរការនៃការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាហើយប្រជាពលរដ្ឋដែលអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យស្រឡាញ់យុត្តិធម៌ខ្ញុំជឿថាប្រជាពលរដ្ឋមានការឈឺចាប់កាន់តែធ្ងន់ឡើងកាន់តែខ្លាំងឡើងហើយយើងមានការបារម្ភខ្លាំងមែនទែនចំពោះប្រតិកម្មរបស់ប្រជាពលរដ្ឋដែលនឹងកើតមានឡើងចំពោះការចាប់ខ្លួនអ្នកតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅពេលខាងមុខនេះលោកថនសារាយខ្ញុំគិតថារឿងនេះវាស្មុគស្មាញណាស់វាគាត់ថាបើអាចមានការចរចាបន្តទៀតបានវាតើមានការគេហៅថាបន្ថយកម្ដៅហើយយើងឃើញថាបើមានការបន្ថយកម្ដៅតើមានការដោះស្រាយបញ្ហារឿងបញ្ហាចាប់ខ្លួននឹងសិនគាត់ខ្លួនប៉ុន្តែឥឡូវនេះយើងថាទាំងខាងគណៈបកកម្ពុជាដូចថារឿងនេះមិនធ្វើឲ្យរាំងស្ទះដល់ការចរចាទេអញ្ចឹងយើងគិតថាតើហើយដំសំរាំងទីពេលគាត់មកដល់ប្រទេសតើគាត់នឹងប្រកាសអធិបតេយ្យបែបណាទៅជួយបញ្ហានេះយើងមិនបានដឹងដែរតើព្រមទទួលទេការបន្តការចរចាដោយមិនមានការដោះលែងជាបណ្ដោះអាសន្ននៅក្រៅឃុំសិនបានតែលើលោកអ្នកសម្រាប់ទៅតាមមើលទម្លាប់គាត់ធ្វើកន្លងមកគាត់ត្រូវធ្វើការប្រើប្រាស់នៅការគៀបសង្កត់ទៅវិញដែរនេះជាឬមួយក៏អាចមានការសម្របសម្រួលពីស្ថានទូតឬអគ្គរដ្ឋទូតណាទៅហើយឲ្យមានការដោះលែងនៅក្រៅឃុំជាបណ្ដោះអាសន្នសិនទៅដើម្បីបន្ថយកម្ដៅរួចហើយចាប់ចរចាគ្នាទៅអានឹងក៏អាចជានយោបាយមួយទៀតដែរព្រោះថាបើនៅអញ្ចឹងអាចជាពិបាកនឹងការចាប់ផ្ដើមចរចាគ្នាឡើងវិញលោកឈៀងវុនមិនច្បាស់ទេខ្ញុំយល់ថានៅគណៈបកសង្គ្រោះជាតិគ្មានជំរឿនអីក្រៅពីចរចាគ្នាដូចតែយើងចង់បានទេព្រោះគាត់មិនអាចនៅក្រៅខ្សែគៀននយោបាយប្រទេសជាតិរហូតទេអនុវត្តសកម្មភាពអាណាធិបតេយ្យទេការជជែកគ្នាតាមការចរចាផ្លូវផ្សព្វផ្សាយតាមការចរចានេះគឺជាការចាំបាច់សម្រាប់ផលប្រយោជន៍ប្រជាពលរដ្ឋលោកយឹមសុវណ្ណអ្វីដែលសំខាន់គឺមិនមែនការគឺការវិប្រហារឲ្យជាសម្ដីទៅវិញទៅមកទេការសំខាន់គឺត្រូវតែជជែកអង្គុយជជែកគ្នាដើម្បីរកដំណោះស្រាយជូនប្រជាជាតិពីព្រោះបញ្ហាទាំងអស់នេះដែលកើតមានឡើងអ្នកដែលចំណេញគឺបរទេសខ្មែរអត់មានបានចំណេញអីទាំងអស់នៅពេលណាដែលឈាមខ្មែរហូរនៅពេលណាដែលយើងខ្មែរប្រកាសប្រចាំគ្នានៅពេលនោះគឺបរទេសជិតខាងយើងវាសបាយពីព្រោះមហិច្ឆតារបស់គេគឺលេខទឹកសម្បត្តិទឹកដីរបស់យើងមហិច្ឆតារបស់គេគឺចង់ឃើញយើងប្រកាសប្រចាំគ្នាដូច្នេះយកល្អមកស្រាយដែលត្រូវប្រកាសយកដើម្បីផលប្រយោជន៍ជាតិគឺការចូលរួមនៅក្នុងតុចរចាដើម្បីដោះស្រាយនៅសន្តិវិធីបើមិនដូច្នេះទេខ្ញុំអត់មានឃើញអនាគតល្អចំពោះជាតិរបស់កំសត់របស់យើងនេះទេបាទគណៈបព្វជិជននៅតែស្វាគមន៍នៅតែបើកទ្វារចំហនៅតែយល់ថាមធ្យោបាយដែលរកផលប្រយោជន៍រកសេចក្តីសុខជូនប្រជាពលរដ្ឋធានាសណ្ដាប់ធ្នាប់សង្គមធានាការវិវត្តប្រទេសជាតិធានាដល់សេចក្តីសុខខ្សែខ្សានរបស់ប្រជាពលរដ្ឋធានាការរស់នៅក្នុងមាតុភូមិរបស់ខ្លួនរបស់ប្រជាពលរដ្ឋនៅឲ្យបានសុខខ្សែខ្សានហ្នឹងគឺយើងនៅតែធានាហើយការធានាហ្នឹងគឺតើតែចរចាគ្នាបានធានាបានអត់មានមធ្យោបាយប្រើហិង្សាអីទេគឺមានតែចរចាឲ្យភាសានេះយើងប្រើតាំងពីថ្នាក់ដឹកនាំកម្ពុជារបស់យើងរហូតដល់ថ្នាក់ជាតិតាមមូលដ្ឋានត្រូវចរចាហើយរកមធ្យោបាយដោះស្រាយឲ្យចេញឲ្យចប់បាទយើងបានធ្វើយើងបានរៀបចំនៅរូបមន្តថ្មីក្នុងការកែតម្រង់ការបោះឆ្នោតរួចហើយយើងរងចាំតែខាងគណៈបកប្រជាជននេះគឺថាតើយើងប្រជុំដើម្បីពិនិត្យមើលរូបមន្តថ្មីនឹងនៅពេលណាខ្ញុំមិនចង់ផ្ញើជាលេខអក្សរទៅមកបកប្រាស់ខុសនេះបកស្រាយទៅបកស្រាយទៅឥឡូវយល់ល្អជឿចរចាពិនិត្យមើលសំណុំពោរបស់គណៈបកប្រជាជនដាក់មកគណៈបកសង្គ្រោះជាតិដាក់មកតែដំណោះស្រាយអ្វីយើងជជែកគឺថាជាសាធារណៈទៅដើម្បីឲ្យប្រជាពលរដ្ឋលើកគឺការវិនិច្ឆ័យទៅយើងកុំឲ្យចាំបាច់ឆ្លើយតតាំងគ្នាតាមប្រព័ន្ធផ្សព្វផ្សាយដោយគ្មានការជជែកគ្នាលម្អិតនេះជាការលំបាកគឺមានការខកច្រឡំបាទខ្ញុំបានដឹងថាគណៈបកសង្គ្រោះបានដាក់នៅរូបមន្តថ្មីមួយសម្រាប់ការតម្រង់ការបោះឆ្នោតពិសេសគឺសមាជិករបស់កោជបនឹងការអនុម័តសម្រាប់ប៉ុន្តែគណៈបកនេះមិនបានបង្ហើបថាយ៉ាងណានោះទេប៉ុន្តែក្នុងនាមសង្គមស៊ីវិលដែលយើងធ្វើការងារទៅលើបច្ចេកទេសបោះឆ្នោតនេះយើងបានដាក់សំណើយូរមកហើយថាឲ្យបង្កើតគណៈកម្មការដើម្បីជ្រើសរើសហើយយកបេក្ខជនទាំងអស់ដាក់ជូនសភាដើម្បី
អនុម័តហើយសភានឹង2/3គឺជាចំណុចសំស្របគឺជាចំណុចប្រសើរជាង50%បូកនឹង1នេះជាសម្ដីរបស់លោកហងពុធាលោកបន្ថែមថាអ្វីដែលខ្ញុំនិយាយគឺជាការសម្រេចចិត្តរួមរបស់សម្ព័ន្ធការជំនុំបោះឆ្នោត NGO ណាបាទប៉ុន្តែជាគំនិតរបស់ខ្ញុំវិញឥឡូវខ្ញុំនិយាយពីគំនិតឯកជនវិញណាខ្ញុំថាខ្ញុំស្នើសុំរូបមន្តមួយទៀតគឺនៅចន្លោះ50បូកនឹង1ហើយនឹង2/3 50នឹង1ហ្នឹងគឺបានន័យថាចាប់ពី63កៅអីលើ123ឡើងទៅឯចំណែក2/3គឺ82ឬក៏83លើ123អញ្ចឹងយើងឃើញថាចន្លោះគ្នាហ្នឹងគឺមាននៅសល់19កៅអីបើសិនជាភាគីទាំងពីរគិតគូរផលប្រយោជន៍ជាតិខ្ញុំគិតថាម្នាក់រំកិលឡើងលើម្នាក់រំកិលចុះក្រោមពាក់កណ្ដាលម្នាក់មកអានោះអាចរកឃើញរូបថា72ឬក៏73លើ123កៅអីបាទនេះគឺជាការលើកឡើងរបស់ខ្ញុំជាលក្ខណៈបុគ្គលទេបាទលោកឈៀងវុនចូលគេនៅចំណុចមួយថាឥឡូវនេះមិនទាន់ស៊ីជម្រៅជាមួយគ្នាបានមិនទាន់នៅណាគឺការរៀបចំគណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងត្រូវរើសរាយឲ្យតែប៉ុន្តែចំណុចនេះក៏ត្រូវរើសរាយដែរប្រធានគណៈបកសង្គ្រោះជាតិហើយនឹងសម្ដេចតេជោហ៊ុនសែននិងប្រធានគណៈបកប្រជាជនកម្ពុជាហ្នឹងលោកបានជជែកគេទាំងពីរយ៉ាងហ្នឹងហើយក៏ប៉ុន្តែដល់ក្រុមសង្ឃព្រមដែរជាងធ្វើនឹងបន្តទៅទៀតយើងចាប់ផ្ដើមពីការចរចាគ្នារវាងអ្នករំលំទាំងពីរនៅថ្ងៃទី9កន្លងទៅ9មេសាលោកថុនសារាយចឹងគឺថាអាចនឹងចាំមើលថាតើអាយដាមស្តាស៊ីលោកថាជាមិនព្រមទទួលយកនៅលក្ខខណ្ឌដូចបច្ចុប្បន្ននេះទេឬក៏យ៉ាងម៉េចជានឹងចាំមើលថាតើលោកនឹងយកយុទ្ធសាស្ត្រទាមទារតវ៉ានឹងដើម្បីឲ្យមានការដោះលែងវិញហើយមិនទាន់មានការចោទចោលទាំងអស់វិញអានឹងក៏អាចដែរអានឹងគឺថាវាអាចធ្វើឲ្យដំណើរការនឹងមានយូរបណ្ដាទៅទៀតណាក្នុងការតស៊ូគ្នានឹងបាទហើយបើសិនជាមិនចាប់ទេក្នុងពេលចាប់នឹងទេយើងយកច្បាប់ដែលពាក់ព័ន្ធនឹងការបោះឆ្នោតយកមកប្រើយើងnóiច្បាប់ការបោះឆ្នោតបោះបង់ចោលអាសនៈលក្ខណៈតើត្រូវធ្វើយ៉ាងម៉េចណាអ្នកមិនគោរពសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញត្រូវទទួលទោសអីខ្លះណាមានអស់ហើយមានច្បាប់មានចែងហើយគេមិនអាចយកច្បាប់មួយមកអនុវត្តតាមនឹងមកក្រុមទេណាមានគោលការណ៍សកលនៃច្បាប់តែច្បាប់មួយធ្វើចេញមកគោរពទាំងអស់គ្នាមិនមែនគោរពតែសម្ដេចហ៊ុនសែនទេអត់គោរពដោយលោកកឹមសុខាទេត្រូវគោរពដូចគ្នាតែហើយកុំនិយាយមកភ្លើយើងភ្លើច្រើនណាស់យើងអត់ដែរខ្វល់ទេណាបើលោកចង់ដកគឺលោកដកបានហើយយើងអត់ចាំបាច់ទេពីព្រោះបើលោករហូតដល់ប្រើប្រាស់កងកម្លាំងប្រដាប់រូបប្រើប្រាស់អំពើហិង្សានៅប្រើប្រាស់កងកម្លាំងសន្តិសុខឲ្យចង់ធ្វើអ្វីធ្វើតាមទៅចិត្តគេមិនគោរពរដ្ឋធម្មនុញ្ញគេមិនគោរពច្បាប់ផងគេចាប់តំណាងរាស្ត្រជាប់ឆ្នោតដែលកំពុងមានអភ័យឯកសិទ្ធិដូចនេះអ្វីដែលគេចង់បានគេអាចធ្វើបានតាមអំពើចិត្តគេតែប៉ុណ្្នឹងប៉ុន្តែសួរថាតើរូបនៃប្រទេសកម្ពុជាចេញទៅខាងក្រៅយ៉ាងដូចម្តេចភាពស្របច្បាប់យ៉ាងម៉េចហើយគេឈ្មោះរបស់ប្រទេសកម្ពុជាយ៉ាងម៉េចគេឈ្មោះរបស់មេដឹកនាំប្រទេសកម្ពុជាយ៉ាងម៉េចហើយប្រជាពលរដ្ឋរងទុក្ខវេទនាឈឺចាប់យ៉ាងម៉េចអានឹងស្រេចទៅលើអ្នកដែលនិយាយនឹងយកទៅពិចារណាខ្លួនឯងទៅបាទអំបញ្ញមិញជាប្រតិកម្មរបស់លោកយឹមសវណ្ណចំពោះសម្ដីរបស់លោកឈៀងវុនទោះបីជាយ៉ាងណាក៏ដោយម្សិលមិញតាមរយៈទំព័រ Facebook លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិសង្ឃឹមថាវត្តមានរបស់លោកនឹងជួយឲ្យមានការចាប់ផ្ដើមផ្សះផ្សាជាតិដើម្បីនាំមកនូវសន្តិភាពនិងយុត្តិធម៌ជូនប្រជាជនកម្ពុជាបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.orfi.fo ឬជាភាសាបារាំង www.khmer.rfi.frអរគុណអេមីដែលបានរៀបចំនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនិយាយអំពីវត្តមានរបស់លោកសំរងស៊ីទំនងជាជួយបន្ធូរបន្ថយបរិយាកាសនយោបាយនៅកម្ពុជារៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានចូលដល់មេរៀនទី57សូមអញ្ជើញសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅ Radio France Internationale présente. Comment vont les affaires?
leçon numéro 58 កិច្ចសន្យាដើម្បីផ្ដល់ការងារដើម្បីឲ្យដំណើរនាំទំនិញទៅក្រៅប្រទេសមានការលូតលាស់ល្អគេសម្រេចចិត្តបញ្ចូលបុគ្គលិកថ្មីមួយមានមុខងារជាអ្នកប្រឹក្សានិហរណបេក្ខជនដែលល្អប្រសើរជាងគេត្រូវបានគេកោះហៅឲ្យចូលជួបសន្ទនាជាមួយលោកស្រី Le Blanc និងលោក Petit Bong